ទំស្ទូចហើយផងក៏ឡាប់ទៀតឡើងហើយទំស្ទូចហើយផងអឺបោះហោះធ្ងន់ក្រោយពេកគុនអាក្រោយវាធ្ងន់ទៅអាមុខវាស្រាលវាហោះរកផ្លូវទៅឃើញអឺតែកតិចបាត់ហើយឡានអូស្ទូចបានណូអូគេមានណាស្ទូចនៅនឹងជែកបានហ្នឹងហើយអូធ្វើចឹងជាប់ប៊ីជាប់ទាំងស្ទូច